សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំនឹងមកចែករំលែកពាក្យដែលមាននៅក្នុងរោងចក្រជួយអ្នកទាំងអស់គ្នាបានសិក្សាហើយនឹងរៀនទាំងអស់គ្នាអូខេអញ្ចឹងអ្នកដែលមកថ្មីកុំភ្លេចចូលចុច Subscribe បើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេតោះមុននឹងចូលដល់ពាក្យថ្មីខ្ញុំនឹងមករំលឹកពាក្យចាស់ចាស់ឲ្យអ្នកទាំងអស់គ្នាបានសិក្សាម្ដងទៀតណាកុងឆាងយ៉ងអ៊ូកុងឆាងយ៉ងអ៊ូបើថាពាក្យប្រើក្នុងរោងចក្រកុងឆាងកុងឆាងកងឆាងបោថារោងចក្រអូខេតោះប្រយោគនេះអ្នកទាំងអស់គ្នាអាចចូលទៅមើលក្នុងអេពីសូតទី1ឬក៏អេពីសូតទី2អេពីសូតទី3បានឥឡូវចូលដល់ពាក្យទី2ឡោប៉ានឡោប៉ានឡោប៉ានបោថាតកែឡោប៉ានញាងឡោប៉ានញាងតកែស្រីវៀនកងវៀនកងបោថាបុគ្គលិកកងរិនកងរិនកម្មកជីងលីជីងលីនិយោអូខេតោះថ្ងៃនេះយើងចូលដល់ពាក្យទី7អស់អ្នកទាំងអស់គ្នាពាក្យទី7អានថា人事部人事部人事部បោះថាផ្នែករដ្ឋបាលឬក៏រដ្ឋបាលទាំងអស់គ្នាអូខេអញ្ចឹងថ្ងៃនេះផ្លាយពីវីដេអូហ្វដងអ្នកទាំងអស់គ្នាហ្វដងខ្ញុំអានប្រយោគនេះមុនអញ្ចឹងថ្ងៃនេះដែរខ្ញុំមកឲ្យអ្នកទាំងអស់គ្នាចេះពាក្យមុនហើយបន្ទាប់មកបានយើងមកអានប្រយោគវិញណាអូខេតោះនីនីអ្នកចៃចៃបោះថានៅ人事部人事部បោះថាផ្នែករដ្ឋបាល工作工作工作បោះថាធ្វើការងារម៉ាម៉ាម៉ានេះគឺសព្វនាមសំនួរអ្នកទាំងអស់គ្នាគឺយើងទុកសម្រាប់សួរអញ្ចឹងណាអូខេតោះឥឡូវយើងចូលមកដល់ប្រយោគរបស់យើង你在人事部工作吗？你在人事部工作吗？OK， 真，你在บทแท้เนี่ยใน人事部ภายในรัฐบาล工作吗？ทำการมันเด้你在人事部工作吗？ตั้งเนี่ยในภายในรัฐบาลทำการมันเด้หรือก็យើងបកឲ្យងាយយល់តើអ្នកធ្វើការនៅផ្នែករដ្ឋបាលមែនទេនីចៃរិនស៊ីប៊ូកុងជួមាតើអ្នកធ្វើការនៅផ្នែករដ្ឋបាលមែនទេអូខេតោះចូលមកដល់ពាក្យទី8ពាក្យទី8អានថាខ្វាយជីខ្វាយជីខ្វាយជីបោះថាករណីអូខេតោះថាថាថានេះគឺនាមជាស្រីអ្នកនរអគ្នាបោះថានាងមេយោមេយោไม่有บ่ทาอดมี学过学过ปี้ทา学นี่บ่ทาเรียน过บ่ทาทลอบ学过บ่ทาทลอบเรียน会计会计บ่ทาแกรณีอึ้งจังต่อยังมามื้ออุทาหรณ์ทั้งอ๋อคณี他没有学过会计他没有学过会计ថានាងមេយោអត់មានអត់ដែរថាមេយោជាគាត់ខ្វាយជីបើថានាងមិនធ្លាប់រៀនគណនេយ្យទេឬក៏នាងមិនដែរធ្លាប់រៀនគណនេយ្យទេអូខេអញ្ចឹងមានតែប៉ុណ្ណឹងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចង្អល់អីឬក៏ចង់សួរពីអីអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូក្រោយខ្ញុំនឹងធ្វើពាក្យនោះជូនអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយចុច like subscribe បើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកទាំងអស់គ្នា